សូមគោរពជម្រាបសួរបងប្អូននិងពុកម៉ែដែលបានតាមដានស្ដាប់រឿងនិទាននាពេលរាត្រីថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសាជាថ្មី ដែលថ្ងៃនេះខ្ញុំនឹងលើករឿងនិទានមួយដែលមានចំណងជើងថាសំលេងយប់កណ្ដាលព្រៃនៅក្នុងភូមិមួយដែលឆ្ងាយអំពីទីក្រុង មានព្រៃធំមួយដែលមនុស្សភាគច្រើនគឺមិនហ៊ានចូលទៅយប់នោះទេ ពួកគេនិយាយថាពេលយប់នៅកណ្ដាលអាធ្រាត្រមានសំឡេងស្រែកយំ និងសំឡេងដើរយឺតយឺតដូចជាមនុស្សកំពុងតាមរកអ្វីមួយ ថ្ងៃមួយ មានយុវជនឈ្មោះវីរៈមិនជឿរឿងខ្មោចឡើយ គាត់ក៏សម្រេចចិត្តចូលទៅក្នុងព្រៃម្នាក់ឯងដើម្បីបញ្ជាក់ថារឿងទាំងនោះគ្រាន់តែជាការបំភ័យធ្វើឲ្យខ្លាចរបស់មនុស្សតែប៉ុណ្ណោះ ពេលដែលថ្ងៃលិចគាត់ចូលទៅក្នុងព្រៃហើយក៏សម្រាកនៅក្រោមដើមឈើធំមួយ ពេលយប់ធ្លាក់មកក៏ឮសូរសំឡេងខ្យល់បក់ធ្វើឲ្យស្លឹកឈើរំខាន ភ្លាមភ្លាមនោះវីរៈបានឮសំឡេងស្រែកយំ ដែលស្ត្រីម្នាក់និយាយថាឲ្យជួយផង បេះដូងគាត់លោតខ្លាំងតែគាត់នៅតែហ៊ានដើរតាមរកសំឡេងនោះ នៅជិតគល់ឈើចាស់មួយគាត់ឃើញស្ត្រីសក់វែងសម្លៀកបំពាក់ពណ៌សឈរមិនប៉ះដី ភ្នែកនាងពណ៌ក្រហមហើយមុខស្លេកដូចជាសពវីរៈក៏រត់ប៉ុន្តែជើងគាត់ដូចជាមិនអាចផ្លាស់ទីបាន ស្ត្រីនោះនិយាយសំឡេងត្រជាក់ត្រជាក់ថា អ្នកបានចូលកន្លែងរបស់ខ្ញុំ ភ្លាមភ្លាមពន្លឺព្រះអាទិត្យព្រឹកឡើងក៏រះវីរៈដួលសន្លប់នៅជើងដើមឈើ ពេលភ្ញាក់ឡើងគាត់ឃើញខ្លួនឯងនៅក្រៅព្រៃហើយមានស្នាមដៃត្រជាក់នៅលើដៃ ចាប់ពីថ្ងៃនោះទៅវីរៈមិនហ៊ានចូលព្រៃម្ដងទៀតឡើយ ហើយគាត់ជឿថាខ្មោចមានពិតអរគុណពុកម៉ែបងប្អូននេះគឺជារឿងនិទានដែលខ្ញុំបានលើកឡើងពីបងប្រុសម្នាក់ដែលគាត់បានផ្ដល់មកឲ្យខ្ញុំដែលគាត់មានឈ្មោះថាពុទ្ធាដែលគាត់បានដឹងរឿងទាំងអស់នេះហើយរឿងនិទាននេះក៏វាជាសាច់រឿងមួយពិតដែល មានបងប្អូនយើងខ្លះគាត់មិនជឿទៅលើអបិយជំនឿថាមានខ្មោចមានព្រាយអីអសូរកាយអីនោះទេគាត់មិនសូវជឿដោយសារតែគាត់មិនទាន់ជួបអញ្ចឹងសូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលបានតាមដានស្ដាប់បើពេញចិត្តនឹងការនិទានរឿងរបស់ខ្ញុំសូមជួយចុច like និងចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗ។